nhầm thể hiện chưa nhau trong việc là mình bà từng kiềm nhầm phong đa là ba tam thôn nông nó á này ấy bay nè ấy là mua tọt nhau mà nè ai tê nhầm rồi ngay nhầm thật sai nhóm bao dầu xuất chương hay chơi tăng với tôi ca đôi xa tung miền cọp tung lần cạn bài thế nào In Cambodia, we have approximately 10% of the population are living with various forms of disability, whether these be mental, physical, otherwise. So this presents a substantial challenge, to a low middle income country. I think an increasingly important topic in the context of the Sustainable Development Goals. One of the great things I think about the SDGs and the 2030 Agenda, as it's called, is this concept, leave no one behind. And if you look at SDG number 1, no poverty, and it's poverty defined in a wide sense, so it's not just economic, it's also people's opportunities. Can they participate in labour markets, in education, in civic life, and so on? So, taken from that context, we look at who are the people that are the most vulnerable, who are the people who are being left behind, and then clearly those people that are living with disabilities are often those people have higher challenges in terms of being able to participate the growth of the country. The country's done very well. We have to recognise the remarkable success. The challenge is how do you make that success more inclusive? So that's on average. But what about actual individual groups when we break the averages down and we look at, say, vulnerable groups, particularly if we look at groups, say, those of us living with disabilities, are those people adequately participating? Are they getting their fair share of the growth? That's not always the case. It's more difficult. Now that we're a middle income country and a very fast growing middle income country, we're generating the resources. We're able to start to tackle these problems. ការបង្កលក្ខណៈងាយស្រួលសម្រាប់បងប្អូនជនពិការគឺជាបញ្ហាធំណាស់ហើយដែលពួកគាត់អាចនឹងត្រូវធ្វើការផ្លាស់ប្ដូរទីកន្លែងចល័តតែបើយើងនិយាយពីការអប់រំបើអត់មានជំរាបទេគាត់អត់អាចទៅសាលារៀនដោយភាពងាយស្រួលបានទេគឺត្រូវការលើកសែងគាត់ដើម្បីចូលទៅក្នុងបន្ទប់ហើយបើទៅកន្លែងធ្វើការដូចគ្នាដែរបើសិនជាកន្លែងធ្វើការនៅខាងក្រោមគាត់ធ្វើការនៅខាងក្រោមវាអត់បញ្ហាប៉ុន្តែបើទៅកន្លែងជាន់ទី1ឬជាន់ទី2អត់មានចរាយន្តវាគឺជាបញ្ហាសម្រាប់ជនពិការផ្នែកបើសិនជាអត់មាន accessibility ជាអក្សរ braille ទេពួកគាត់មិនដឹងថាតើរៀនថ្នាក់ទូទៅយ៉ាងដូចម្តេចទេហើយសម្រាប់មនុស្សកោថ្លង់បើអត់មាន accessibility ផ្នែកភាសាសញ្ញាវិញគាត់ក៏មិនដឹងតំណែងអំណងពួកយើងមកវិញបានតាមណារដ្ឋាភិបាលគឺយើងបានដាក់ចេញនៅផែនការយុទ្ធសាស្ត្រជាតិស្តីពីវិការភាពឆ្នាំ 2014-2018 ផែនការនេះគឺជាចំណុចសំខាន់ដើម្បីចង្អុលបង្ហាញទៅដល់គ្រប់ក្រសួងស្ថាប័នឲ្យប្រែពីផែនការយុទ្ធសាស្ត្រជាតិទៅជាផែនការសកម្មភាពរបស់ក្រសួងស្ថាប័នឬមួយក៏ថ្នាក់ក្រោមជាតិដើម្បីឲ្យគ្រប់ក្រសួងស្ថាប័នឬមួយក៏ថ្នាក់ក្រោមជាតិនេះឯងយកសកម្មភាពទាំងអស់ហ្នឹងដាក់បញ្ចូលទៅក្នុងផែនការតាមក្រសួងស្ថាប័នឬមួយក៏ផែនការតាមរាជធានីខេត្តរបស់ខ្លួនឯងដើម្បីធ្វើយ៉ាងណាឲ្យបងប្អូនជនពិការទាំងអស់ហ្នឹងគាត់ទទួលបាននូវផលប្រយោជន៍យើងទទួលបានជោគជ័យជាច្រើនទី1គឺបញ្ហាពិការភាពមន្ទីរតែងតែបានយកចិត្តទុកដាក់គឺយើងពិនិត្យទៅលើសិទ្ធិដែលគាត់បានទទួលពីរាជរដ្ឋាភិបាលគឺចូលបម្រើនៅក្នុងការងាររបស់រាជរដ្ឋាភិបាលទៅតាមនុក្រឹត្យរបស់រាជរដ្ឋាភិបាលការយកចិត្តទុកដាក់ទៅលើបំលាស់ទីគឺដូចជាការផ្ដល់ជារទេះរុញផ្ដល់ជាជើងរណបផ្ដល់ជាដៃសពនិមិត្តជាដើមគឺយើងតែងតែតំណាក់តំណងគឺយើងចុះប្រមូលទិន្នន័យដែលគាត់ត្រូវការនឹងផ្ដល់របបជនពិការក្រីក្រនៅសហគមន៍ខ្ញុំអ្វីដែលខ្ញុំចាប់អារម្មណ៍ខ្លាំងបំផុតគឺប្រទេសកម្ពុជាមានច្បាប់ចាដែលស្ដីពីកិច្ចការពារនិងលើកកម្ពស់សិទ្ធិជនពិការហើយច្បាប់នេះគឺ
គឺជាច្បាប់មួយដែលអាចឲ្យជនពិការគាត់ទទួលបាននៅសិទ្ធិពេញលេញនៅថ្ងៃអនាគតដូចថ្មីអ្វីដែលខ្ញុំចាប់អារម្មណ៍គឺតាមសាលារៀនក៏ដូចជាអគារមួយចំនួននៅតាមផ្សារទំនើបចាគឺគាត់បានធ្វើជំរេលហើយក៏គាត់បានសាងសង់បន្ទប់ទឹកសម្រាប់ជនពិការនេះគឺជាការងារមួយដែលខ្ញុំរំភើបចិត្តដែលពីមុនខ្ញុំមិនធ្លាប់បានឃើញបែបនេះទេហើយខ្ញុំគិតថានេះគឺជាការផ្លាស់ប្ដូរមួយសម្រាប់ប្រទេសកម្ពុជាវាជាជំហានចាប់ផ្ដើមទៅមុខទៀត What the DRICS program is looking at is really the institutional capacity of government at the central level and particularly at a decentralised level. Because what we want to do as development practitioners, as consultants to government and to the Cambodian people is set up systems so that we can walk away and those systems are working fine by themselves. That's what we want to do. So it's the institutional capacity building that we're interested in. One of the things that we've worked on was with line ministries, and can line ministries themselves bring in the idea of reaching out to people living with disabilities. And so far we've worked with 17 line ministries, and 17 line ministries have now got their own strategies and plans to address the special those needs for those of us in the community with disabilities. At the subnational level also we've looked at the disability action councils. So we've set up these disability action councils at the subnational level, so at the level of communes and of municipalities, so that local government can also reach out to those in their community living with disabilities, make sure they're included. តែរយៈកន្លងមកយើងបានចូលរួមធ្វើការងារជាច្រើនជាមួយនឹងអង្គការជនពិការហើយជាមួយនឹងសហគមន៍ហើយជាមួយនឹងថ្នាក់មូលដ្ឋានហើយជាមួយនឹងសហគមន៍ជនពិការផ្ទាល់ដើម្បីបង្កើតធ្វើយ៉ាងណាឲ្យច្បាប់នេះបានដំណើរការវាជារឿងមួយល្អមែនទែនដែលមាន DRICS នេះដែលមានអង្គការ UN 3ដែលគាត់ធ្វើការដើម្បីគ្រប់គ្រងទៅលើកម្មវិធី DRICS ហ្នឹងដែលទី1យើងមាន UNDP ដែលគាត់ធ្វើការគ្រប់គ្រងទៅលើអង្គការជនពិការកម្ពុជានិងក្រុមប្រឹក្សាសកម្មភាពជនពិការហើយក្រុមប្រឹក្សាសកម្មភាពជនពិការឥឡូវនេះកំពុងពង្រីកសក្តានុពលរបស់ខ្លួនទូទាំងខេត្តក្រុងហើយមានគ្រប់តាមក្រសួងទាំងអស់តែម្ដងហើយអង្គការជនពិការកម្ពុជាយើងមានបណ្ដាញជនពិការទូទាំងប្រទេសទ្រឹកនេះបានដើរតួនាទីសំខាន់គ្រប់គ្រងរដ្ឋាភិបាលផងគ្រប់គ្រងសហវិមជ្ឈការហ្នឹងផងហើយនឹងបានគ្រប់គ្រងទៅដល់ចលនាវិការភាពទូទាំងប្រទេសផងដែរយ៉ាងហើយណាវាជាយន្តការមួយល្អដែល UN ទាំងអស់ហ្នឹងគាត់ចាប់ផ្ដើមគិតគូរអំពីបងប្អូនជនពិការរបស់យើងផងដែរនេះគឺជាចំណុចល្អរបស់ DRICS ហើយយើងបានរួមគ្នាសហការគ្នាដើម្បីធ្វើយ៉ាងម៉េចឲ្យគម្រោងនេះបានដើរដល់ក្រមម្ចាស់ជំនួយរបស់ OSAID របស់ Australian Aid នេះដែលធ្វើឲ្យគម្រោងនេះអាចមានលក្ខណៈល្អប្រសើរផងដែរបាទ ពេលឥឡូវហ្នឹងខ្ញុំបានដូចថាយល់ដឹងបានទៅរៀនអង្គការបងនេះហ្នឹងទៅបានដឹងព័ត៌មានខ្លះទៅហ្នឹងអាហ្នឹងដូចមានគាត់ចុះមកអីខ្លះក៏ពីដើមស្មោះក្នុងបើអង្គការឲ្យជួយអ្នកពិការយកចិត្តទុកដាក់អ្នកពិការផងឲ្យជួយដូចថាដល់មេភូមិមេឃុំឲ្យជួយគាត់មកយកទុកចិត្តទុកដាក់ជនពិការខ្លះផងដូចជាអំណោយអីចឹងធ្វើម៉េចឲ្យបានជនពិការ ការអនុវត្តសកម្មភាពនេះវាទាមទារឲ្យយើងមានកញ្ចប់ថវិកាគ្រប់គ្រាន់ដើម្បីយកទៅអនុវត្តខ្ញុំលើកឧទាហរណ៍ថាសូម្បីយើងធ្វើជំរាបក៏វាត្រូវការថវិកាដើម្បីឲ្យខាងសាលាសង្កាត់ឃុំនឹងគាត់អាចមានលទ្ធភាពធ្វើជំរាបដែរបាទអញ្ចឹងការងារដតីទៀតក៏ដូចគ្នាដែរទី2ការយល់ដឹងអំពីផែនការយុទ្ធសាស្ត្រជាតិស្ដីពីការភាពចំពោះអាជ្ញាធរណាថ្នាក់ក្រោមជាតិឃុំសង្កាត់ហ្នឹងនៅមានកម្រិតព្រោះថាការផ្សព្វផ្សាយផែនការយុទ្ធសាស្ត្រជាតិរបស់យើងហ្នឹងនៅតាម ថ្នាក់រាជធានីខេត្តយើងបានធ្វើច្រើនប៉ុន្តែនៅទៅដល់មូលដ្ឋានផ្ទាល់គឺនឹងមានកម្រិតនៅឡើយការផ្ដល់ថវិកាទៅតាមលទ្ធភាពរបស់សេដ្ឋកិច្ចជាតិអញ្ចឹងសេដ្ឋកិច្ចយើងថៃបិទតឡើង 7% នៃ GDP ឡើងយ៉ាងណាក៏ដោយប៉ុន្តែនៅលើថ្នាក់ដឹកនាំគាត់បែងចែកតែទោះយ៉ាងណាក៏ជនពិការនៅតាមឃុំនៅតាមមូលដ្ឋានឃុំសំខាន់អាចលើកនៅក្នុងការអភិវឌ្ឍរបស់គាត់ One of the things I would really like to see in the future in Cambodia is the mainstreaming work that the government of Cambodia has been leading to really come to fruition and to see
the services, to see people with a disability just accessing normal everyday services just as like every other Cambodian citizen, that there's not disability services over here and Cambodian citizen services, you know, over there, that they attend health centres as per everyone else, that their education, that they can go to school in normal classrooms, have access to jobs and to employment opportunities, and that that's seen as the norm rather than the exception. We are starting to see a lot of those changes happening in Cambodia, and we are starting to see norms change. That will take time, but that's what I would like to see in the future in Cambodia. ជាសំណូមពររបស់អង្គការជនពិការកម្ពុជាដល់រាជរដ្ឋាភិបាលយើងមេត្តាដាក់បញ្ចប់ថវិកាបានត្រឹមត្រូវក្នុងការអនុវត្តច្បាប់ស្តីពីកិច្ចការពារនៅលើកម្ពុជាសិទ្ធិជនពិការហើយបន្តជំរុញយន្តការថ្នាក់ជាតិដូចជាក្រមរក្សាសកម្មភាពជនពិការមូលនិធិជនពិការរដ្ឋបាលសិទ្ធិជនពិការហើយនឹងនាយកដ្ឋានសុខុមាលភាពជនពិការធ្វើដំណើរការឲ្យបានល្អនិងផ្សព្វផ្សាយច្បាប់ឲ្យបានទូលំទូលាយទី2ដល់ private sector ក៏ដូចជាវិស័យឯកជនផ្សេងៗយើងស្នើសុំលើកទឹកចិត្តផ្ដល់ឱកាសដល់បងប្អូនជនពិការចំណុចទី3ដែលខ្ញុំស្នើសុំដែរគឺស្នើសុំឲ្យបងប្អូនជនពិការខ្លួនឯងបន្តពង្រីកពង្រឹងចំណេះដឹងរបស់ខ្លួនកុំពឹងផ្អែកទៅលើពិការភាពហើយជាពិសេសឪពុកម្ដាយបងប្អូនជនពិការមេត្តាផ្ដល់ឱកាសដល់កុមារពិការភាពនឹងឲ្យបានរៀនដោយកូនមិនពិការដូច្នេះប្រសិនបើគាត់មានជំនាញមានចំណេះឲ្យរដ្ឋាភិបាលយើងផ្ដល់ឱកាសការងារហើយអញ្ចឹងគាត់អាចរស់នៅដូចគេដូចឯងដែរដោយសារគាត់មិនអាចពឹងលើឪពុកម្ដាយអស់មួយជីវិតគាត់មិនអាចពឹងទៅលើបងប្អូនគាត់អស់មួយជីវិតអនាគតទៅខ្ញុំមានគម្រោងថាចង់ធ្វើការរដ្ឋដើម្បីចិញ្ចឹមជីវភាពរស់នៅថ្ងៃអនាគតទូខ្ញុំមានលទ្ធភាពតិចតួចគឺខ្ញុំត្រូវទៅជួយឡើងនឹងវិញដើម្បីឲ្យបងប្អូនពីក្រោយតទៀតជួយគ្នាតរហូតមកបាត់បង់